នៅលើទំព័រ Facebook របស់អាជ្ញាធរជាតិអប្សរានារសៀលថ្ងៃទី16ខែឧសភាឆ្នាំ2025នេះបានឲ្យដឹងថាតាមរយៈកិច្ចសហប្រតិបត្តិការរវាងអាជ្ញាធរជាតិអប្សរាជាមួយអង្គការមូលនិធិប្រាសាទពិភពលោកអ្នកជំនាញអាជ្ញាធរជាតិអប្សរាកំពុងបន្តការងារជួសជុលនៅតាមផ្នែកខ្លះនៃប្រាសាទភ្នំបាខែងជាពិសេសនៅផ្នែកខាងត្បូងឈៀងខាងលិចនិងបន្តមកជួសជុលនៅផ្នែកខាងលិចជាបន្តទៀតលោកជីវភិរងវិស្វករគម្រោងទទួលបន្ទុកការងារគ្រប់គ្រងបច្ចេកទេសជួសជុលនិងអភិរក្សនៅប្រាសាទភ្នំបាខែងបានឲ្យដឹងថាចាប់តាំងពីឆ្នាំ2009មកកិច្ចការងារជួសជុលអភិរក្សនៅលើប្រាសាទភ្នំបាខែងបានដំណើរការជាបន្តបន្ទាប់ក្នុងនោះអំឡុងឆ្នាំ2019មកក្រុមការងារបានអនុវត្តគម្រោងជួសជុលនៅផ្នែកខាងត្បូងឈៀងខាងលិចនៃប្រាសាទនេះមកដល់បច្ចុប្បន្នបានជួសជុលរួចរាល់បានចំនួន2ជាន់ហើយគឺជាន់ទី3និងជាន់ទី4និងនៅសល់2ជាន់ទៀតគឺជាន់ទី5និងជាន់ទី6កំពុងរៀបចំកម្រាលនិងជញ្ជាំងផ្នែកខាងត្បូងកិច្ចការងារទាំងនេះសម្រេចលទ្ធផលបានប្រមាណ 85% ហើយដោយគម្រោងនេះគ្រោងនឹងបញ្ចប់នាចុងឆ្នាំ2025ខាងមុខក្រៅពីដំណើរការនៅផ្នែកខាងត្បូងឈៀងខាងលិចហើយនោះក្រុមការងារក៏កំពុងបន្តជួសជុលមួយផ្នែកទៀតគឺផ្នែកខាងលិចដោយចាប់អនុវត្តនៅជាន់ទី6ទី5ទី4និងជាន់ទី3ជាលទ្ធផលបានបញ្ចប់ការជួសជុលជញ្ជាំងនៅជាន់ទី5និងទី4ដោយបច្ចុប្បន្នកំពុងរៀបចំជញ្ជាំងនៅជាន់ទី6និងជាន់ទី3សូមជម្រាបថាប្រាសាទភ្នំបាខែងត្រូវបានកសាងនាដើមសតវត្សទី10ក្នុងរជ្ជកាលព្រះបាទយសោវរ្ម័នទី1ប្រាសាទភ្នំបាខែងនេះគឺជាទីប្រជុំនៅភ្ញៀវទេសចរជាតិនិងអន្តរជាតិរាប់រយនាក់ក្នុងមួយថ្ងៃដើម្បីមើលថ្ងៃលិចនិងមើលទេសភាពនៅតំបន់អង្គរស្ទើរតែទាំងមូល